តើវាសនាប្រទេសជប៉ុនទៅជាយ៉ាងណាព្យុះត្រូពិចដ៏មានឥទ្ធិពលខានុនកំពុងមានភ្លៀងវាយប្រហារយ៉ាងខ្លាំង ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលព្យុះត្រូពិចដ៏មានឥទ្ធិពលខានុនកំពុងបក់ឆ្ពោះទៅកាន់ភាគខាងកើតដោយកំពុងនៅព័ទ្ធជុំវិញតំបន់អាម៉ាមីរបស់ខេត្តកាកូស៊ីម៉ានិងតំបន់ដទៃទៀតក្នុងតំបន់ព្យុះមន្ត្រីអាកាសធាតុកំពុងជំរុញឲ្យមានការប្រុងប្រយ័ត្នខ្ពស់ខណៈក្រមពពកភ្លៀងសកម្មអាចវិវត្តទៅភាគខាងត្បូងតំបន់ឃ្យូស៊ូនិងតំបន់អាម៉ាមីរហូតដល់ព្រឹកថ្ងៃអង្គារភ្លៀងធ្លាក់ខ្លាំងពុំធ្លាប់មានក្នុងកំណត់ត្រាដែលលើសខ្លាំងពីទឹកភ្លៀងធ្លាក់ជាប្រចាំកម្រិតមធ្យមអាចធ្លាក់នៅតំបន់ឃ្យូស៊ូនិងតំបន់ជាច្រើនទៀតនៅផ្នែកសមុទ្រប៉ាស៊ីហ្វិកនៅប្រទេសជប៉ុនភាគខាងកើតនិងភាគខាងលិចរហូតដល់អំឡុងថ្ងៃព្រហស្បតិ៍ទោះជាយ៉ាងណាពលរដ្ឋនៅក្នុងតំបន់ជាច្រើននៅឆ្ងាយពីព្យុះត្រូវបានណែនាំឲ្យមានការប្រុងប្រយ័ត្នជាមុនដូចជាពិនិត្យមើលផែនទីនៃគ្រោះថ្នាក់ទីភ្នាក់ងារឧតុនិយមជប៉ុននិយាយថាព្យុះខានុនកំពុងបក់យឺតៗទៅភាគអេសាននៅលើទឹកមានចម្ងាយ180គីឡូម៉ែត្រភាគអាគ្នេយ៍ទីក្រុងអាម៉ាមីក្នុងខេត្តកាកូស៊ីម៉ាខណៈនៅម៉ោង10ព្រឹកថ្ងៃច័ន្ទនេះម៉ោងក្នុងតំបន់ព្យុះតេហ្វុងខានុនត្រូវបានគេរំពឹងថានឹងផ្លាស់ប្តូរទិសដៅរបស់វាទៅភាគខាងជើងនិងខិតទៅជិតខ្លាំងតំបន់ឃ្យូស៊ូនៅថ្ងៃពុធភ្លៀងធ្លាក់24ម៉ោងរហូតដល់ព្រឹកថ្ងៃអង្គារត្រូវបានព្យាករណ៍ថានឹងឈានដល់កម្រិត300មីលីម៉ែត្រនៅទីក្រុងអាម៉ាមីនិងតំបន់ឃ្យូស៊ូភាគខាងត្បូងនិង250មីលីម៉ែត្រនៅក្នុងតំបន់ស៊ីកូគុនិងតំបន់តូកៃ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស័យដ្ឋានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង 098 34 56 31